បើកភ្នែកដោយក្តីស្រឡាញ់គេណាក៏លេខមើលការបើកភ្នែកដោយក្តីស្រឡាញ់សម្លឹងមើលទឹកមុខគ្នាស្រស់ថ្លាណាមើលមិនមែនមើលដោយមុខកញៅណាគាត់តែមើលអាញឹមហ្នឹងណាញឹមមើលដោយពយៈចក្ខុគឺថាមិនឲ្យអ្នកដែលគេមើលមកយើងខ្លាចយើងណាហ្នឹងហើយគាត់ថាចំមុខទៅរៀងញឹមមើលដោយភាពញញឹមមើលដោយការលើកទឹកចិត្តណាអាហ្នឹងឯងឈ្មោះថាមេត្តាមនោកម្មក្នុងទីចំពោះមុខឃើញទេណាយើងមករៀនក្នុងអត្ថកថាអញ្ចឹងច្បាស់ហ្មងអូអញ្ចឹងណាណាគាត់ថាញឹមហ្នឹងគាត់ថាមើលបើកភ្នែកដោយសេចក្តីស្រឡាញ់វាខុសពីភ្នែកស្អប់អាភ្នែកស្អប់សន្លក់ថ្មែតអញ្ចឹងហ្នឹងហើយភ្នែកស្រឡាញ់អត់ទេភ្នែកស្រឡាញ់មើលទៅដឹងមកហ្នឹងហើយភ្នែកដោយការរាប់អានក៏លេចទៅដឹងហ្នឹងហើយអាភ្នែកស្អប់ហ្នឹងក៏សន្លឹងថ្លែតមើលតែមៀមអញ្ចឹងគឺថាមនោកម្មតាមផ្លូវចិត្តប្រកបដោយមេត្តាទាំងទីកំបាំងមុខទាំងទីចំពោះមុខហ្នឹងហើយអាវិហ្នឹងប្រែថាចំពោះមុខរហោហ្នឹងប្រែថាក្នុងទីកំបាំងមុខហ្នឹងហើយតើវាខុសគ្នាយ៉ាងម៉េចចំពោះភិក្ខុទាំងឡាយកាលណាបើលោកក្រោកពីព្រឹកព្រលឹមទៅក៏លោកជំរះកាយនឹងហើយធ្វើវត្តត្រង់ទីលានបច្ចេតដីជាដើមអឺយើងស្ដាប់ជួនកាលអត់យល់ទៀតមើលអត្ថកថាជួនកាលយើងអត់យល់ទៀតថាធ្វើវត្តត្រង់ទីលានបច្ចេតដីចេតដីក្នុងវត្តហើយដល់ពេលទៅធ្វើវត្តក្នុងទីលាននឹងទៀតយើងស្មានទៅសាងសង់អីចឹងណាហ្នឹងហើយតាមពិតធ្វើវត្តហ្នឹងគឺកិច្ចវត្តកិច្ចវត្តគឺការបោសច្រះសម្អាតអីចឹងណាអាហ្នឹងហៅថាវត្តហ្នឹងហើយអញ្ចឹងបានคลายពាក្យថាវត្តប្រតិបត្តិអីហ្នឹងមិនមែនវត្តវិហារសាលាកុដិអីហ្នឹងទេមែនទេយើងរៀនទៅយើងសិក្សាទៅយូរយើងចេះពាក្យមួយមួយមួយយើងស្ដាប់ទៅកាន់តែជ្រះថ្លាសប្បាយចិត្តវាមិនមានពាក្យខ្ទាស់ច្រើនខ្ញុំដឹងខ្ញុំយល់អ្នកដែលស្ដាប់ធម៌ជ្រៅជ្រៅឬក៏អានប្រសូតអានអីអីហ្នឹងចេះតែធុញអានមិនទៅមុខហ្នឹងដោយសារវាចាល់ពាក្យច្រើនពេកណាចាល់ពាក្យច្រើនពេកវាអត់សប្បាយចិត្តក្នុងការអានអញ្ចឹងស្ដាប់ដោយយកចិត្តទុកដាក់យូរយូរម្ដងចេះមួយចេះពីរក្នុងពាក្យហ្នឹងទៅបងប្អូននឹងកាន់តែជ្រះថ្លាក្នុងការអានក្នុងការសិក្សាហើយហ្នឹងហើយអញ្ចឹងអឺនៅពេលដែលធ្វើវត្តនៅទីលានបច្ចេតដីហ្នឹងហើយអង្គុយលើអាសនៈដ៏ស្ងាត់គិតថានេះគិតតែឯងណាភិក្ខុទាំងឡាយក្នុងវិហារនេះចូលមានសេចក្តីសុខកុំមានទុក្ខណាដូចថាបំណងនោះវាអត់ចំណែនវាអត់មានការខឹងការស្អប់អីទេណាបោសច្រះសម្អាតខ្លួនហើយចឹងទៅបោសច្រះបច្ចេតដីទីលានបច្ចេតដីហើយពេលអង្គុយស្ងៀមហ្នឹងស្រាប់តែមានចិត្តហ្នឹងរាប់អានចំពោះភិក្ខុសង្ឃដែលគង់នៅក្នុងអារាមជាមួយគ្នានឹងសូមភិក្ខុសង្ឃទាំងឡាយនឹងមានសេចក្តីសុខណាចូលកុំមានទុក្ខឡើយណាហើយបើយើងអាចធ្វើអីដែលអាចឲ្យភិក្ខុសង្ឃរស់នៅជាសុខបានយើងនឹងធ្វើណាបើលោកមានទុក្ខយើងជួយរំលែកបានយើងនឹងធ្វើឃើញទេដោយបំណងអញ្ចឹងឃើញទេហ្នឹងហើយហើយគិតអញ្ចឹងវាបានល្អចិត្តណាស់ណាវាល្អចិត្តតែខ្លួនឯងហ្នឹងណាអាហ្នឹងបានហៅថាឆ្លាតអាចគិតគុំគួនគិតអាក្រក់គិតឲ្យគេវិនិច្ឆ័យហ្នឹងអត់ឆ្លាតទេណាអត់ឆ្លាតទេអឺទេហោដូចអ្នកទៅបាញ់សម្លាប់អីគេនៅអាមេរិកអីអីចឹងទៅដោយអាចិត្តអាឃាតព្យាបាទមិនដឹងថារឿងអីប៉ុន្តែដល់ហើយទៅវាមានបានសុខខ្លួនឯងអីធ្វើបាណាតិបាតសម្លាប់មនុស្សហើយខ្លួនឯងក៏រស់មិនសុខត្រូវគេចាប់ត្រូវគេអីចឹងណាបើទោះជាគេចាប់មិនបានក៏ខ្លួនឯងនឹងដេកយល់សពអាក្រក់ទៅរហូតដែរយើងសម្លាប់ដល់ទៅមនុស្សហើយនោះហ្នឹងហើយវាមិនជាទីនាំមកនៅភាពតិចតិជុំផ្លូវចិត្តទេឃើញតែជីវិតខ្លួនឯងនឹងវាចង្រៃណាកើតមកមិនព្រមជួយគេឲ្យរស់ទេទៅសម្លាប់គេអីចឹងវានាំឲ្យមានសេចក្តីក្តៅក្រហាយអញ្ចឹងមិនដូចសេចក្តីល្អទេសេចក្តីល្អនោះគឺថាវាសុខទាំងលោកនេះទាំងលោកខាងមុខបាទហ្នឹងហើយអាហ្នឹងភិក្ខុសង្ឃដែលលោកនៅក្នុងវត្តក្នុងអារាមអីចឹងលោកមានពេលស្ងាត់ច្រើនណាលោកមានពេលស្ងាត់ច្រើនអញ្ចឹងអឺ លោកបោសច្រាស់អីចឹងទៅគង់ស្ងៀមអីចឹងទៅក៏សាគិតពិចារណាចឹងរីឯកុហក។ កុហកក៏មានអញ្ចឹងដែរហ្នឹងហើយកុហកក៏អាចគិតដែរគិតថាសូមលោកម្ចាស់ទាំងឡាយចូលនៅជាសុខក៏មានពីក៏មានទុក្ខអាហ្នឹងគឺថាមិនចង់ទៅឆ្លោះប៉ុណ្ណឹងអីជាមួយលោកទេហ្នឹងហើយយើងហងៃយើងវាខ្វះមេត្តាមនោកម្មបាទជាទៅឆ្លោះមួយលោកមែនទេមានទេរឿងជួនកាលទៅឆ្លោះមួយលោកទៅយើងនៅផ្ទះរៀងខ្លួនឯនេះនៅឲ្យសុខឲ្យស្រួលអត់ទេហ្នឹងហើយលោកម្ចាស់លោកត្រូវអាបត្តិត្រូវអីហ្នឹងមានទោសរបស់លោកហើយនឹងមានទោសមានអាបត្តិកាត់ក្តីហើយបើថានៅមនុស្សនឹងកាត់មិនកើតទេសគត់ទៅប្រែតទៅនរករបស់លោកចឹងទៅអាហ្នឹងធ្វើម៉េចហើយយើងនៅផ្ទះមិនសុកមិនសល់ទៅឆ្លោះដល់វត្តលោកទៀតអាហ្នឹងលោកអំពីណាលោកមិនដែលមកឆ្លោះដល់ផ្ទះយើងទេមែនទេខ្ញុំនិយាយតិចចុះកន្លែងហ្នឹងរឿងរ៉ាវតាមវត្តតាមអារាមមួយមួយហ្នឹងបើរឿងតែលោកមិនសូវអីប្រហែលនេះវាណាស់តែប្រសក់ចូលរួមឆ្លោះតាហ្នឹងហើយវត្តលោកនោះវាចាត់ទុកថាជាកន្លែងលោកឯដល់យើងវាទៅឆ្លោះដល់កន្លែងលោកដែរចឹងបានកន្លែងឆ្លោះគ្នារឿងលោកឆ្លោះគ្នាពវខ្ញុំទៅឆ្លោះមួយលោកខ្ញុំទៅទេអត់ទៅទេទៅអឺណាឆ្លោះឆ្លោះទៅហើយពវលខ្ញុំទៅឆ្លោះមួយលោកខ្ញុំទៅឯអត់ហើយលោកមានដែរមកឆ្លោះដល់ផ្ទះយើងណាលើមានល្បីលោកឯណាដែលមកឆ្លោះដល់ផ្ទះយើងអេញោមឯងទៅផឹកស្រាអាត្មាមិនព្រមទេញោមឯងទៅដើរលេងស្រីអាត្មាមិនព្រមទាញដបងវៃញោមឯងញោមឯងបាសក់ត្រូវគោរពសិល5យើងនៅផ្ទះយើងធ្វើខុសសិលដែរណាព្រោះបាសក់បាសិកាជាពុទ្ធបរិស័ទត្រូវរក្សាសិល5ដែរណាហើយយើងអត់រក្សាផងនៅផឹកស្រាអូពនួនោះខុសតាមានត្រូវណាខុសដែរហ្នឹងលោកខុសត្រូវអាបត្តិមិនក៏យើងចេះរករឿងលោកហើយយើងដាច់សិល5នេះមិនក៏មិនដែលឃើញលោកមករករឿងយើងមកហ្នឹងហើយអញ្ចឹងមិនថាអឺគួរចម្រើននៅមេត្តាមនោកម្មបាទហ្នឹងហើយហើយទីកំបាំងមុខមិនទីចំពោះមុខមិននេះលោកបញ្យល់ចេះអត្ថកថាលោកបញ្យល់តែមេត្តាមនោកម្មណាណាការបើកភ្នែកដោយក្តីស្រឡាញ់ណាកលេចមើលការបើកភ្នែកដោយក្តីស្រឡាញ់សម្លឹងមើលទឹកមុខគ្នាស្រស់ថ្លាណាមើលមិនមែនមើលដោយមុខកញៅគាត់តែមើលអាញឹមហ្នឹងណាញឹមមើលដោយពយៈចក្ខុគឺថាមិនអោយអ្នកដែលគេមើលមកយើងខ្លាចយើងណាហ្នឹងហើយគាត់ថាចំមុខទៅរៀងញឹមមើលដោយភាពញញឹមមើលដោយការលើកទឹកចិត្តអាហ្នឹងឯងឈ្មោះថាមេត្តាមនោកម្មក្នុងទីចំពោះមុខឃើញទេណាយើងមករៀនក្នុងអត្ថកថាអញ្ចឹងច្បាស់ហ្មងអូអញ្ចឹងណាគាត់ថាញឹមហ្នឹងគាត់ថាមើលបើកភ្នែកដោយសេចក្តីស្រឡាញ់វាខុសពីភ្នែកស្អប់អាភ្នែកស្អប់សន្លក់ថ្មែតអញ្ចឹងហ្នឹងហើយភ្នែកស្រឡាញ់អត់ទេភ្នែកស្រឡាញ់មើលទៅដឹងមកហ្នឹងហើយភ្នែកដោយការរាប់អានក៏លេចទៅដឹងហ្នឹងហើយអាភ្នែកស្អប់ហ្នឹងក៏ស្រឡឹងថ្លែតមើលតែមៀមអញ្ចឹងអញ្ចឹងគ្រាន់តែថាកលេចមើលដោយពយៈចក្ខុអញ្ចឹងឈ្មោះថាមេត្តាមនោកម្មហើយបុណ្យកើតងាយងាយឃើញទេឲ្យតែគិតត្រូវមានយោនិសោរៀបចំចិត្តគំនិតកាយវិការត្រឹមត្រូវទៅកុសលកើតរឿយរឿយហ្នឹងឯងហ្នឹងហើយអាហ្នឹងហៅថាមេត្តាមនោកម្មក្នុងទីចំពោះមុខបាទចុះអាទីកបាំងមុខនោះមិនណាលោកថានិយាយពីបំណងល្អណាមានចិត្តចង់ជួយណាសំដៅដល់បំណងល្អមានចិត្តចង់ជួយប៉ុន្តែមិននៅក្នុងទីចំពោះមុខទេឧទាហរណ៍ថានៅវត្តហ្នឹងមានលោកម្ចាស់ពនាមទេវធេនោះលោកគង់នៅហ្នឹងហើយយើងមិននៅជិតលោកទេប៉ុន្តែក្នុងបំណងហ្នឹងថាសូមលោកម្ចាស់ទេវធេហ្នឹងសូមលោកម្ចាស់ទេសធេហ្នឹងសូមលោកកុំមានរោគកុំសូមឲ្យលោកហ្នឹងគង់នៅជាសុខណាហើយបើលោកមានធរៈអីអញនឹងជួយលោកហ្នឹងហើយអាហ្នឹងឯងឈ្មោះថាមេត្តាមនោកម្មហើយការចម្រើនអញ្ចឹងរឿយរឿយមិនពេលខ្លះយើងអត់ទាំងបានអស់អីផងប៉ុន្តែកុសលហ្នឹងកើតរឿយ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  ឧទាហរណ៍ថាខណៈតែគិតថាលោកម្ចាស់ដែលគង់នៅសូមឲ្យលោកគង់នៅជាសុខចុះបើសិនជាលោកមានជំងឺមានអីអញដឹងអញនឹងជួយព្យាបាលលោកអញនឹងជួយយកលោកទៅប៉ុន្តែមិនពេលខ្លះលោកអត់មានឈឺណាប៉ុន្តែអាចិត្តគិតចឹងកុសលកើតរឿយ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 ទៅជាអាចិនកម្មឃើញទេអឺចឹងបានការសិក្សាទៅយើងដឹងឧបាយក្នុងការចម្រើនចិត្តហ្នឹងហើយដល់ចិត្តហ្នឹងវាធ្លាប់ទៅសន្សំធាតុល្អល្អចឹងទៅវាមិនពិបាកវឹកហាត់ទេតែសន្សំធាតុអាក្រក់ចូលក្នុងចិត្តនឹងច្រើនពេកវាពិបាកវឹកហាត់ហ្នឹងហើយកើតទុកតិចតួចទៅដូចអាស្ពានវាពុកអស់អញ្ចឹងណាដូចវាបាក់ស្រឹបចូលក្នុងស្ទឹងទៅវាពិបាកស្រោចស្រង់ហ្នឹងហើយអញ្ចឹងការដែលរៀនជួសជុលតាណាដែលខ្វះខាតហ្នឹងរៀនតិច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 ទៅហ្នឹងរាល់អកុសលទាំងអស់ហ្នឹងវាសុទ្ធតែប្រមូលមកនៅសេចក្តីទុក្ខដូចយើងកើតទៅជារោគ depression កើតទៅជារោគអីច្រើនហ្នឹងមកអំពីអកុសលវាសន្សំច្រើនណាដល់សន្សំច្រើនទៅយូរយូរយូរវាបាក់ផុសចំតាណាមួយទៅស្រឹបទៅបណ្ដោយតែយើងអត់ដឹងទេថាយើងអត់ដឹងថាយើងនឹងសន្សំអកុសលច្រើនណាទុកទោមម្នោះទោមនិញ stress អញញ៉ៃសើទៅសន្សំបាបរាល់ថ្ងៃហ្នឹងតែយើងមើលមើលតាំងមេត្តាកាយកម្មមេត្តាវិច័យកម្មអីជាពិសេសមេត្តាមโนកម្មអីនេះគ្រាន់តែតាំងចិត្តអញ្ចឹងអត់ទាំងបានធ្វើផងអត់ទាំងបានធ្វើផងប៉ុន្តែកុសលកើតឡើងរហូតនេះរឿងអីយើងមិនគួរចម្រើនញ៉េហ្នឹងហើយបាទចឹងកុំសំឆ្លោះសំឆ្លោះអត់ប្រយោជន៍អីទេ។